ពូមីងថ្ងៃនេះខ្ញុំទៅលេងអាំងកពីងពួយពិតជាសប្បាយខ្លាំងមែនតែនតែជួបរឿងសយពីរករណីហើយរឿងសយរបស់យើងមានអីខ្លះនោះសូមពូមីងកុំភ្លេចតាមដានដល់ចប់ទាំងអស់គ្នាជំហានដំបូងយើងរៀបចំស្លៀកពាក់ខោអាវជាមុនសិនចំណែកអ៊ុនហុងភ័យគេទៅចោលមានណាមួយទឹកអត់ដោះក្អែលឥឡូវនេះខ្ញុំមួយអ៊ុនហុងកំពុងលៀកពាក់ខោអាវប្រណាំងគ្នាក្រោយពីស្លៀកពាក់រួចទៅអង្គុយចាំឡាននៅមុខផ្ទះក្រោយពីចាំបានកន្លះម៉ោងឥឡូវឡើងឡានហើយអង្គុយចិត្តក្បែរស្រីស្អាតទៀតហើយឡានរបស់យើងរត់នៅលើផ្លូវ57ឆ្លងកាត់ highway និងភ្នំសពៅអីហ្នឹងពេលហួសភ្នំសពៅចិត្តដល់ភ្នំកពើទៅយើងបត់ស្ដាំរួចជិះប្រហែល10គីឡូទៀតទៅដល់គោលដៅចំណែកតាមផ្លូវរបស់យើងទៅសភាពស្អាតខ្លាំងមែនតែនមានទាំងផ្កាក្ងោកនិងផ្កាពណ៌លឿងលឿងនោះបាទនេះហើយគឺជាអាងកពីងពួយស្រស់ស្អាតខ្លាំងមែនតែនដូចទន្លេសាបចឹងនៅតាមដងផ្លូវមានគេលក់របស់ញ៉ាំហូរហែច្រើនខ្លាំងមែនតែនក្រោយមកក៏ជិះដល់គោលដៅដែលយើងចង់សម្រាកហើយរឿងសយដែលខ្ញុំចង់ប្រាប់នោះគឺមនុស្សឆ្កួតវាយកញ្ចក់ឡានគេវាយពេហួសដើមកងោកនឹងតិចចាស់ពូមីងឃើញឈរកណ្ដាលខ្នល់ខំប្រអន់ឡានមានណាដាក់ពុះហ្មងហើយមនុស្សឆ្កួតចឹងឲ្យធ្វើម៉េចបាទនេះហើយគឺជាសភាពឡានក្រោយពីមនុស្សឆ្កួតវាយពូមីងតើឥឡូវយើងទឹករឿងនឹងចោលសិនយើងទៅស្បាយម្ដងសម្រស់អាងកពីងពួយពិតជាស្អាតខ្លាំងមែនតើពូមីងខ្ញុំមើលមកផ្លែតស្មានទៅទឹកសមុទ្រក្រោយពីឈរមើលចាប់ឥឡូវខ្ញុំដើរទៅរកអីញ៉ាំម្ដងបាទនេះហើយគឺជាកន្លែងញ៉ាំអីចាស់ចាស់តតុក3តុកចំណែកអ៊ីអ្នកលក់វិញមានសម្រស់ស្រស់ស្អាតខ្លាំងមែនតើបើអ៊ីលក់ពងព្រួតនេះតាមសួរលែងសោះចង្ក្រោយម៉ាក់ជួយទិញកិតមួយថងឲ្យខ្ញុំញ៉ាំពីអ្នកអូនហុងបដ ாய் មានណាឆ្ងាញ់ដែរតើពូមីងមួយថងហ្នឹង10000ក្រោយមកចាស់ចាស់កិតញ៉ាំសាច់ខ្លែមរបស់គាត់ចំណែកខ្ញុំមួយអូនហុងញ៉ាំបែបកូនក្មេងអីចឹងទៅញ៉ាំបដាស្រូបខ្យល់បរិសុទ្ធបដាពិតជាស្រួលខ្លួនខ្លាំងមែនតើក្រោយពីញ៉ាំឆ្អែតក៏រត់ចោះទៅលេងនៅមាត់ទឹកឆ្លៀតថតរូបជាមួយទេសភាពពិតជាស្រស់ស្អាតខ្លាំងមែនតើបាទក្រោយពីលេងបានមួយសន្ទុះឥឡូវមេឃយកបាយតែការហូបចុកនៅតែបន្តស្បាយឡើយទេមានការចូលកែមនិងស្ដាប់ភ្លេងអីចឹងទៅនៅទីបំផុតរឿងនឹកស្មានមកដល់ក៏បានកើតឡើងនៅគឺអយុខន្តកស្រាប់តែបាក់ធ្មេញពូមីងហើយដែលយំខ្លាំងហ្នឹងមិនមែនដោយសារឈឺទេតែយំដោយសារខ្លាចបាត់សម្រស់ព្រោះធ្លាប់តែប្រុសស្អាតប្រចាំសាលាអីចឹងតែសុកសុកមកបាក់ធ្មេញមុខអីចឹងពិបាកទទួលយកដែរហ្នឹងបាទមកដល់ពេលនេះម៉ោងជាង9យប់ហើយខ្យល់បក់កាន់តែខ្លាំងពិតជាលហើយស្រួលខ្លាំងមែនតែនស្ដាប់ចម្រៀងសែតសែតកាន់តែចូលគ្នាបន្ថែមទៀត អូនអើយស្រុកស្រែនៅរងចាំបង បាទប្លុកយើងមានតែប៉ុណ្្នឹងឯងអរគុណពូមីងដែលមើលដល់ចប់បើចូលចិត្តកុំភ្លេច like និង share ម្នាក់មួយផងចាំស្អែកខាងស្អែកខ្ញុំនឹងចេញប្លុកថ្មីមួយទៀតអរគុណសូមជម្រាបលា។